ការប្រជុំថ្ងៃនេះជាមួយដែរប្រធានស្ថាប័នក្រសួងពាក់ព័ន្ធដើម្បីអនុវត្តការងារបន្តដែលក្រោយពីការប្រជុំគណៈកម្មការសម្រាប់អន្តរជាតិបាល់កម្ពុជាចិនលើកទី 5 ថ្ងៃ 16 ខែមិថុនាកន្លងទៅនេះរវាងខ្ញុំជាមួយអាដាមវាងជាសាប្រធានអាដាមវាងជាទីប្រឹក្សារដ្ឋក្នុងរដ្ឋបាលកម្ពុជាចិនជាសាប្រធានហើយខ្ញុំសាប្រធានខាងគណៈកម្មការសម្រាប់រដ្ឋបាលនេះពេលនោះ នងនាមកម្ពុជាសូមបានលើកសំណូមពរមកចំនួនដើម្បីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាយើងព្រមទាំងពាណិជ្ជកម្មហើយស្របតាមតម្រូវការរបស់យើងខាងវិស័យសេដ្ឋកិច្ចនិងសង្គមនិងពាណិជ្ជកម្មហើយក្រោយពីការប្រជុំលើកទី 5 នៃគណៈកម្មការនេះភាគីចិនបានឆ្លើយមកយល់ព្រមតាមយើងទាំងអស់ហើយភាគីមិត្តចិនបានធ្វើជាបញ្ជីការងារដែលត្រូវធ្វើក្រោយពីការប្រជុំលើកទី 5 នេះ ហើយក្នុងបញ្ជីការងារដែលត្រូវធ្វើរួមគ្នានេះដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាយើងនេះគឺគាត់បានប្រើពាក្យថ្លឹងថ្លែងណាស់ប្រើពាក្យដល់អាទិភាពគម្រោងអីខ្លះធ្វើបន្ទាន់មានន័យថាបន្ទាន់ធ្វើបន្ទាន់គម្រោងអីខ្លះហើយធ្វើទន្ទឹមគ្នាគម្រោងអីខ្លះធ្វើឲ្យបានលឿនបំផុតគម្រោងអីខ្លះហើយក្នុងនោះក្នុងក្របខ័ណ្ឌនៃ អន្តរជាតិសម្បត្តិជាកម្ចីប្រាក់យន់របស់ចិនក្នុងសម្បត្តិជាតិកម្ចីប្រាក់ជាដុល្លារនេះមាន 8 គម្រោងក្នុងក្របខ័ណ្ឌឆ្នាំ 2020-2025 នេះមានអាទិភាពគម្រោង 8 ក្នុងគម្រោង 8 នឹងមានហេដ្ឋារចនាសម្ព័ន្ធ 4 ខាងធ្វើផ្លូវ 4 ខ្ញុំបានរៀបរាប់តែផ្លូវអីខ្លះទេមានគម្រោងណាធ្វើណាឃ្លាំងស្តុកស្រូវ សម្ងួតស្រូវស្ងួតស្រូវគម្រោងប្រាំមីនេះអាទិភាពចិនរបស់អាទិភាពក្នុងក្របខ័ណ្ឌនៃគម្រោង 20 25នេះគឺថាការធ្វើផ្លូវ4ខ្សែធ្វើប្រព័ន្ធអគ្គិសនីប្រព័ន្ធបន្តអគ្គិសនីទៅជន់បត់ដើម្បីជួយសម្រួលដល់ជីវភាពរបស់ប្រជាជនយើងហើយចិនក៏បានប្រើពាក្យថាធ្វើបន្ទាន់ធ្វើបន្ទាន់ខ្ញុំបកប្រើពាក្យអង់គ្លេសនេះ ពីអង់គ្លេសខ្ញុំបើពាក្យខ្មែរថាធ្វើបន្ទាន់នៅគម្រោងខ្លះទៀតជាពីកែលម្អផ្លូវជាតិលេខ 61ឯផ្លូវជាតិ 76 ថ្លើរ៤ថ្មីសួរលម្អថ្មីរបស់គាត់ប្រើពាក្យ76ទៅរត់ទៅនេះគាត់ប្រើពាក្យថងថ្លៃណាអាទិភាពណាធ្វើបន្តភ្លាមៗហើយក្នុងនោះធ្វើផ្គត់ផ្គង់ទឹកនៅជន់បត់ទឹកនឹងផ្លូវទៅជន់បត់ កន្លងមកចិនបានជួយច្រើនហើយធ្វើផ្លូវទៅជន់បត់ណាធ្វើគង់ធ្វើស្រះទឹកធ្វើដងបានច្រើនហើយនៅប្រទេសយើងឥឡូវគាត់ពន្លឿនធ្វើភ្លាមៗបានទៀតធ្វើផ្លូវធ្វើដងទឹកធ្វើស្រះទឹកក៏បានច្រើនថែមទៀតទន្ទឹងនឹងក៏សាង 28ទៅជន់បត់ដែរសាង 28ទៅជន់បត់ដែរគាត់ប្រើពាក្យនឹងប្រើពាក្យថា ថ្មនេះយើងនាំសើទៅចិនបានជាង 30 តោន 30 ម៉ឺនតោនហើយឥឡូវគាត់ថាធ្វើរួមគ្នាគាត់ប្រើពាក្យធ្វើរួមគ្នាធ្វើយ៉ាងម៉េចបង្គ្រោះបាន 40 ម៉ឺនតោនហើយតាមខ្ញុំយល់ជំរាបតែឯកឧត្តមរដ្ឋតីមិញហ្នឹងថាក្នុង 40 ម៉ឺនតោននេះឆ្នាំនេះមុខជាសម្រេចបានហើយដោយសារចិនក៏រំពឹងទិញថាមុខជាសម្រេចបាន 40 ម៉ឺនតោនដូច្នេះក្រោយពី 40 ម៉ឺនតោននេះយើងត្រូវគិតក្រសួងពាណិជ្ជកម្មក្រសួងកសិកម្មត្រូវគិតបន្តទៀតលើសពី 40 ម៉ឺនតោននេះបន្តទៀតតែគាត់ប្រើពាក្យណាបន្តណាបញ្ហានេះបញ្ហាធ្វើពីពេទ្យជនបត់នេះស្រេចនឹងក្រសួងសុខាភិបាលគេធ្វើចុះបញ្ហាមួយទៀតយើងណាចង់នាំចិនទៅប្រទេសចិនផ្លែស្វាយផ្លែស្វាយហើយចិនបានចុះណាពិធីសាស្ត្រមួយក្រសួងកសិកម្មហើយព្រមទិញស្វាយយើង ចឹងគាត់តថាណាចាប់ដើមនាំចូលផ្លែស្វាយទៅស្រុកចិនចាប់ដើមគឺចោះដីខាពិធីសាស្ត្រក៏ប៉ុន្តែមិនទាន់នាំចេញឡើយចាប់ដើមហើយដោយសារនេះមានក្រុមហ៊ុនចិនច្រើនដែរតាមឯកឧត្តមរដ្ឋតីកសិកម្មមានក្រុមហ៊ុនច្រើនដែរវារញ៉េរញ៉ៃតិចចឹងបានពីគិសិនក៏បានប្រាប់ខ្ញុំថានៅរោណាក្រុមហ៊ុនចិនតែមួយសិនដើម្បីធ្វើនាំផ្លែស្វាយទៅស្រុកចិនដោយសារចិនឥឡូវគាត់ត្រូវការ ផ្លែស្វាយគាត់ឲ្យអាទិភាពមកផ្លែស្វាយយើងមិនខ្វាត់ទេអ្នកនាំចេញទៅប្រទេសថៃទៅវៀតណាមប្រទេសម៉ាឡេស៊ីប្រទេសផ្សេងទៀតមិនខ្វាត់ទេគេប្រភពដែលចិននាំចូលផ្លែស្វាយចឹងចិនក៏ដល់តរអាទិភាពមកយើងក៏ចាប់ដើមផ្លែស្វាយហើយទន្ទឹមនឹងក៏ប្រើពាក្យណាពង្រីកបន្ថែមទៀតនៅការនាំចូលកសិផលផ្សេងទៀត
ឯកឧត្តមបុរៈមើលឃើញសារបែបនេះសកម្មភាពនេះជាសារនយោបាយក្នុងទំនាក់ទំនងការទូតយ៉ាងដូចម្តេចដែរវិញកម្ពុជានិងចិន
ក្នុងឡងមកតាមពីពាន់10ជើងបានប្រកាសព្រមព្រៀងជាមួយរដ្ឋាភិបាលចិនជាការជាភាពដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយមកក្រុមពីប្រកាសភាពដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយពីឆ្នាំ2010ជើងបានប្រកាសគណៈកម្មការសម្របស្រួលអន្តរជាតិដែលខ្ញុំជាសហប្រធានកម្ពុជាឲ្យដឹងវងជាសហប្រធានខាងចិននាំបីអនុវត្តភាពដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនេះ ប៉ុន្តែឥឡូវនេះថ្ងៃ20/8ខែមេសាឆ្នាំ2016កន្លងមកនេះដោយការឯកភាពរវាងសម្តេចដៃជូនាយករដ្ឋមន្ត្រីព្រមទាំងអាដាមស៊ីជីមីងប្រធានាធិបតីចិនបានចុះបានចុះលេខាមួយអាដាមវ៉ាងយីដែរនៅផែនការ5ឆ្នាំកសាងសហគមន៍វាសនារួមដូច្នេះវាលើសពីភាពដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយទៀតដូច្នេះឥឡូវយើងធ្វើអ្វីធ្វើនៅក្របខ័ណ្ឌផែនការ5ឆ្នាំដើម្បីអនុវត្ត សាគុំវាសនារួមសាគុំវាសនារួមហើយដូច្នេះហើយបានជាចិនក៏តាមមកយើងឆ្លើយតបនឹងសំណូមពរយើងក៏ស្នើមកផែនការការងារជាបន្តទៅការងារតាមផ្នែកជាមួយដែលខ្ញុំរៀបរាប់មកមិញនេះបាទអត់មានខ្ញុំចង់សួរបន្ថែមទៅលើការបញ្ហាហ្នឹងដែរឯកឧត្តមបុព្វលើសារតែវត្តមានយើងតាមគម្រោងគឺសម្តេចនឹងអញ្ជើញទៅមុនថ្ងៃ12សីហាដើម្បីចុះតាលីកាឯកឧត្តមមើលទៅថាតើពង្រឹងឥឡូវនេះកិច្ចសហការរវាងកម្ពុជាចិនរបស់យើងស្ថិតនៅក្នុងកម្រិតក
ហើយពេលនោះអៃដាមជឿនប្រតិចិនបានបញ្ជាក់ថាមិត្តភាពកម្ពុជាចិនជាមិត្តភាពដែលថែបទី2ដែលដៃជួបក៏បានមានប្រសាសន៍ហើយមិត្តចិនខ្ញុំមិនជាឈ្មោះនេះកម្រិតខ្ពស់មកបានបញ្ជាក់ថាមិត្តមកចិនតែតែនិយាយថាតេចិនជួយកម្ពុជាតាមលទ្ធភាពរបស់ចិនប៉ុន្តែឥឡូវនេះណាដឹកនាំចិនបាននិយាយថាតេចិនជួយកម្ពុជាតាមការត្រូវការរបស់កម្ពុជានេះមានន័យខ្ពស់ណាស់ហើយដូចនេះបានមានបញ្ជីការងារបន្តនៃត្រូវធ្វើថាខ្ញុំបញ្ជុ
ត្បូងឥឡូវនេះក៏កំពុងតែមានបញ្ហាខែមទៀតដែរក្នុងនាមអតីតរដ្ឋមន្ត្រីការបរទេសកម្ពុជាហើយជាអ្នកដែលចូលរួមខ្លាំងក្នុងសកម្មក្នុងបញ្ហាអាស៊ានកន្លងមកអៃដាមូប៉ាមើលឃើញយ៉ាងម៉េចដែរជុំវិញបញ្ហាសមុទ្រចិនត្បូងដែរពេលនេះអាមេរិកកំពុងតែមានបញ្ហាបន្ថែមជាមួយចិនហើយនឹងបណ្ដាប្រទេសយើងនៅតំបន់អាស៊ាននេះអៃដាមមានចំហយ៉ាងដូចនេះនេះជាបញ្ហាចិនជាមួយអាមេរិកជុំមុនមានបញ្ហាមុនមានបញ្ហាទេប៉ុន្តែមានបញ្ហាថាក្នុងរយៈពេលដែល COVID 19 កំពុងតែរាតត្បាតទូទាំងសកលលោកនេះគួរតែរួមគ្នាបំបត្តិជំងឺ COVID នេះដើម្បីផលប្រយោជន៍ប្រជាជនសកលលោកជាជាងរោគទំនាស់